បាទសួស្តីដល់អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបាននឹងធ្វើការលើកយកនៅតែសេចក្តីមួយប្រធានបទទៀតដែលប្រធានមួយនេះគេលើកឡើងថាសង្គមបែបណាអក្សរសិល្ប៍បែបនោះតើទស្សនៈនេះមានន័យដូចម្ដេចចូលស្រាយបញ្ជាក់ដោយលើកឧទាហរណ៍មកបញ្ជាក់បន្ថែមផងបាទឥឡូវយើងមុននឹងធ្វើការសរសេរប្លង់តែងយើងមើលអំពីអត្ថន័យត្រួសរបស់ប្រធានសិនថាតើគេមានគោលបំណងបែបណាប្រធានបទនេះគឺមានគោលបំណងចង់ឲ្យយើងធ្វើការផ្ទៀងផ្ទាត់រវាងសង្គមជាមួយនឹងអក្សរសិល្ប៍សង្គមនឹងស្អីបាទសង្គមនេះគឺក្រុមនៃមនុស្សដែលរស់នៅក្នុងតំបន់ឬក៏ប្រទេសណាមួយអញ្ចឹងនៅពេលដែលមនុស្សរស់នៅគឺវាមានឆ្លងកាត់នូវព្រឹត្តិការណ៍រឿងរ៉ាវអីផ្សេងហើយក៏វាមានការប្រែប្រួលទៅតាមសម័យកាលនៃមនុស្សដែលរស់នៅដែរអញ្ចឹងគេចង់និយាយថាទោះបីសង្គមនឹងមានការវិវត្តប្រែប្រួលយ៉ាងដូចម្ដេចក៏ដោយមានស្ថានភាពលំបាកឬក៏សំណុកសុខស្រួលយ៉ាងម៉េចក៏ដោយនោះអត្ថបទអក្សរសិល្ប៍ឬក៏អត្ថបទរឿងដែលអ្នកនិពន្ធតាក់តែងឡើងហ្នឹងប្រកាសជាមានលក្ខណៈស្របជាមួយនឹងស្ថានភាពរបស់សង្គមមនុស្សដែលរស់នៅក្នុងភាពជាក់ស្ដែងនៃសម័យកាលនោះជាក់ជាមិនខានបាទចំពោះការលើកឧទាហរណ៍មកបញ្ជាក់គឺយើងអាចលើកយកអក្សរសិល្ប៍ណាមួយក៏បានដែរដើម្បីយកមកធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងទស្សនវិជ្ជាសង្គមពិតដែលយើងធ្លាប់បានឆ្លងកាត់ឥឡូវខ្ញុំបញ្យល់ត្រួសប៉ុណ្ណេះយើងចូលដល់គម្រោងអធិប្បាយបាទគម្រោងតែងលំនាំបញ្ហាដោយបានឆ្លងកាត់ពេលវេលាជាច្រើនសតវត្សរ៍កន្លងមកសង្គមមនុស្សក៏មានការប្រែប្រួលផ្លាស់ប្ដូរពីសម័យមួយទៅសម័យមួយពោលគឺមានការវិវត្តតាំងពីជីវភាពរស់នៅជំនឿការគ្រប់គ្រងជាដើមប្រការដែលនាំឲ្យយើងដឹងបានបែបនេះក៏ដោយសារឯកសារផ្សេងរួមមានអក្សរសាស្ត្រអក្សរសិល្ប៍ប្រវត្តិសាស្ត្រដែលអ្នកកវីអ្នកនិពន្ធរបស់យើងបានចងក្រងទុកទៅតាមសម័យកាលនីមួយៗនោះក្នុងនោះដែរយើងឃើញថាអក្សរសិល្ប៍បានដើរតួនាទីយ៉ាងសំខាន់មួយក្នុងការផ្ដិតយកនិងផ្សាយពីព្រឹត្តិការណ៍នានាស្របទៅតាមដំណើរការប្រែប្រួលសង្គមដោយបានបង្ហាញគ្រប់ទិដ្ឋភាពនៃការរស់នៅរបស់មនុស្សយ៉ាងពិស្ដារហើយយើងចូលបញ្ហាមកដោយសង្កេតឃើញរាល់បញ្ហាសង្គមត្រូវបានអក្សរសិល្ប៍ផ្ដិតយកបានយ៉ាងច្បាស់បែបនេះទើបមានទស្សនៈមួយយល់ថាសង្គមបែបណាអក្សរសិល្ប៍បែបនោះបន្ទាប់មកទៀតយើងចោទសួរតើទស្សនៈនេះមានន័យដូចម្ដេចហើយឃ្លាភ្ជាប់មកដើម្បីមានភាពងាយស្រួលដល់ការបកស្រាយទស្សនៈប្រធានខាងលើនេះក៏បីយល់ន័យនៃពាក្យកន្លឹះរបស់ប្រធានជាមុនសិនអញ្ចឹងពាក្យដែលត្រូវធ្វើការសិក្សាមាន2ទី1គឺពាក្យសង្គមសំដៅទៅលើក្រុមមនុស្សដែលរស់នៅក្នុងតំបន់ឬប្រទេសណាមួយហើយពាក្យទី2គឺអក្សរសិល្ប៍ជាកម្រងអត្ថបទដែលអ្នកនិពន្ធបង្កើតឡើងដោយលើកយកបញ្ហារបស់មនុស្សក្នុងសង្គមមកចោទនិងស្រាយស្របទៅតាមសិល្ប៍វិធីដើម្បីឲ្យអ្នកអានអ្នកស្ដាប់ជក់ចិត្តដិតអារម្មណ៍ក្នុងបំណងកម្សាន្តសប្បាយនិងអប់រំបាទអញ្ចឹងយើងពន្យល់នៃប្រធានមកតាមអត្ថន័យនៃពាក្យខាងលើនេះទស្សនៈប្រធានចង់មានន័យសេចក្តីថាបើការរស់នៅរបស់មនុស្សក្នុងតំបន់ឬប្រទេសមួយមានលក្ខណៈបែបណានោះអត្ថបទដែលអ្នកនិពន្ធតាក់តែងឡើងគឺពិតជាផ្ដិតយកទិដ្ឋភាពនៃការរស់នៅរបស់សង្គមមនុស្សនាពេលនោះដូចគ្នាដែរបាទអញ្ចឹងសំខាន់បំផុតគឺយល់អត្ថន័យនៃប្រធាននេះឯងបាទឥឡូវយើងចូលដល់ចំណុចមួយទៀតគឺបកស្រាយប្រធានជាការពិតណាស់សង្គមបែបណាអក្សរសិល្ប៍គឺបែបនោះមានន័យថាអក្សរសិល្ប៍កើតឡើងពីអ្នកនិពន្ធហើយអ្នកនិពន្ធក៏ជាផ្នែកមួយរបស់សង្គមពោលគឺជាអ្នកដែលធ្លាប់បានឆ្លងកាត់នូវព្រឹត្តិការណ៍សង្គមដោយផ្ទាល់ឬតាមរយៈបទពិសោធន៍នានាហេតុនេះការសរសេរស្នាដៃរបស់ពួកគាត់ទោះបីប្រើមនោគតិរបស់ខ្លួនបែបណាក៏មិនអាចកាត់ផ្ដាច់ពីសច្ចភាពសង្គមបានដែរចឹងគេចង់និយាយថាអក្សរសិល្ប៍ធម្មតាអ្នកនិពន្ធបានធ្វើការបញ្ចេញបញ្ចូលហើយបន្ថែមបន្ថយទៅតាមចំណង់ចំណូលចិត្តរបស់គាត់ឲ្យមានសិល្ប៍វិធីធ្វើឲ្យអ្នកអានអ្នកស្ដាប់ហ្នឹងវាអស់សំណើចឬក៏កំសត់ទុកព្រួយអីចឹងទៅប៉ុន្តែបើអត់មានសច្ចភាពសង្គមក៏អត់បានដែរមានថាវាមានពិតហើយរឿងហ្នឹងប៉ុន្តែអ្នកនិពន្ធអត់បានយករឿងពិតហ្នឹងយកទៅដាក់ឈ្មោះអ្នកដែលកើតឡើងពិតឬក៏អីហ្នឹងទាំងស្រុងទេប៉ុន្តែគ្រាន់តែថាយកអាភាពពិតនេះយកទៅកែច្នៃដាក់ឲ្យតួអង្គផ្សេងឡើយដោយឧទាហរណ៍នៅក្នុងរឿងមួយដែលមានការ
និរះផ្លត់ប្រាស់ដោយសារតែឪពុកម្ដាយស្លាប់ចោលបើសិនជាអ្នកអានថាអីចុះខ្ញុំមើលអក្សរសិល្ប៍ដូចមិនត្រូវសោះឪពុកម្ដាយខ្ញុំមិនទាន់មានណាស្លាប់ផងយើងមិនជួបប៉ុន្តែមានអ្នកដទៃគេជួបអញ្ចឹងមានថាជៀសមិនផុតអំពីសច្ចភាពសង្គមនោះទេបាទចំណុចមួយទៀតអត្ថបទអក្សរសិល្ប៍នីមួយៗត្រូវបានគេយល់ថាជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងពីតថភាពសង្គមកត្តានេះដោយសារតែអ្នកនិពន្ធចេះលើកយកអ្វីដែលមានពិតជាក់ស្ដែងក្នុងសង្គមដោយមិនភូតកុហកមិនបំភ្លើសការពិតណាមួយនោះឡើយមួយវិញទៀតអ្នកនិពន្ធបានខិតខំអធិប្បាយបង្ហាញនៅអ្វីដែលជាការពិតដូចជាធម្មជាតិឋានៈមនុស្សក្នុងសង្គមទោះជាអ្នកមានអ្នកក្រល្អអាក្រក់ក៏ដោយក៏បានលើកយកមកនិយាយដោយឥតលាក់លៀមបាទចំណុចទី2នេះគឺចង់និយាយថាអក្សរសិល្ប៍គឺឆ្លុះបញ្ចាំងតែអ្វីដែលមានពិតជាក់ស្ដែងក្នុងសង្គមដូច្នេះហើយវាជាចំណុចមួយដែលអាចសន្និដ្ឋានបានថាអក្សរសិល្ប៍មានអញ្ចឹងដូច្នេះក្នុងសង្គមក៏ប្រកាសជាមានដែរបាទចំណុចទី3អក្សរសិល្ប៍គឺប្រៀបបានទៅនឹងកម្រងឯកសារស្ដីពីជីវិតរបស់មនុស្សដោយសារអ្នកនិពន្ធបានកត់ត្រានៅព្រឹត្តិការណ៍របស់មនុស្សយ៉ាងសម្បូរបែបដូចជាជីវភាពរស់នៅជំនឿទំនៀមទម្លាប់ប្រពៃណីសាសនាការគ្រប់គ្រងការសិក្សាអប់រំស្នេហាប្រវត្តិសាស្ត្រភូមិសាស្ត្រជាដើមសូម្បីបញ្ហាកំពេចកំពុកក្នុងជីវិតរស់នៅក៏បានបង្ហាញយ៉ាងច្បាស់លាស់ដែរបាទត្រង់ចំណុចនេះមួយទៀតមានន័យថាក្នុងសង្គមយើងមនុស្សយើងតែងតែមានហើយជីវភាពរស់នៅជំនឿទំនៀមទម្លាប់ប្រពៃណីសាសនាការគ្រប់គ្រងបញ្ហាស្នេហាវត្តសាស្ត្រភូមិសាស្ត្រហ្នឹងក្នុងសង្គមគឺសុទ្ធតែមានពិតដូច្នេះហើយអក្សរសិល្ប៍គឺប្រកាសជាសរសេរតាក់ទងជាមួយនឹងអ្វីដែលមានពិតនោះឯងបាទយ៉ាងណាមិញនៅក្នុងរឿងរាមកេរ្តិ៍យើងឃើញរឿងហ្នឹងបានបង្ហាញអំពីបញ្ហាជំនឿរបស់មនុស្សយើងបាទតាក់ទងជាមួយនឹងការទុះទាយជាដើមបាទចំណុចមួយទៀតមិនត្រឹមតែប៉ុណ្ណោះការលើកយកស្នាដៃអក្សរសិល្ប៍ណាមួយមកបញ្ចូលក្នុងកម្មវិធីសិក្សាឲ្យស្របទៅនឹងសង្គមនិងការយកអក្សរសិល្ប៍ទៅបម្រើមនោគមវិជ្ជានយោបាយឬការអប់រំតាមបែបផែនណាមួយដូចជាការបណ្ដុះស្មារតីមនុស្សឲ្យស្រឡាញ់លទ្ធិប្រជាធិបតេយ្យសុចរិតយុត្តិធម៌ស្រឡាញ់ជាតិមាតុភូមិត្រូវតែយកស្នាដៃដែលដឹកនាំអ្នកអានអ្នកសិក្សាឲ្យមានស្មារតីបែបនោះមកសិក្សារៀនសូត្របាទត្រង់ចំណុចនេះគេចង់និយាយថាប្រសិនបើសង្គមមួយហ្នឹងសង្គមដែលយើងកំពុងតែរស់នៅហ្នឹងចង់ឲ្យពលរដ្ឋរបស់ខ្លួនដើរទៅក្នុងផ្លូវណាឬក៏ដើរក្នុងទិសដៅមួយណាអញ្ចឹងអ្នកដឹកនាំអ្នកគ្រប់គ្រងសង្គមត្រូវតែចេះជ្រើសរើសយកអត្ថបទអក្សរសិល្ប៍ណាមួយដែលចំទិសដៅឬក៏ចំវត្ថុបំណងរបស់ខ្លួនដែលចង់បានដើម្បីយកមកអប់រំណែនាំដល់ប្រជាពលរដ្ឋឲ្យដើរទៅតាមអ្វីដែលខ្លួនគ្រោងទុកនិងចង់បាននោះបាទហ្នឹងក៏ជារឿងមួយដែលថាសង្គមបែបណាអក្សរសិល្ប៍បែបនោះដែរឥឡូវយើងមើលបន្តមកទៀតយើងលើកឧទាហរណ៍ជាក់ស្ដែងសង្គមខ្មែរសម័យបុរាណបានគោរពជឿទៅលើព្រាហ្មណ៍សាសនានិងព្រះពុទ្ធសាសនាយ៉ាងជ្រាលជ្រៅចំណែកឯការគ្រប់គ្រងវិញព្រះជាបុគ្គលសំខាន់បំផុតជាអ្នកដឹកនាំគ្រប់គ្រងការពារកសាងជាតិដែលប្រជារាស្ត្រចាត់ទុកថាជាអាទិទេពឬជាទេវតាសម្រាប់ជួយដល់ពួកគេឲ្យបានសុខសាន្តនិងរីកចម្រើនយ៉ាងណាមិញក្នុងសិលាចារឹកវោកាញ់ដែលទំនងជាចារឹកឡើងក្នុងគ្រិស្តសតវត្សទី3ដែលជាសិលាចារឹកមានវ័យចំណាស់ជាងគេបង្អស់នៅដែនដីអាស៊ីអាគ្នេយ៍នេះបានបង្ហាញស្របគ្នាដែរថាព្រះបាទស្រីមរៈទ្រង់មានប្រតិយជ្រះថ្លានឹងព្រះពុទ្ធសាសនាព្រេងប្រកាសនេះបានបង្ហាញនៅការយកប្រតិយទុកដាក់របស់ព្រះជាចំពោះប្រយោជន៍សត្វលោកពោលគឺប្រជារាស្ត្រតាមគន្លងប្រពៃណីការធ្វើបុណ្យសុនទានដល់ជនទុរគតហើយធ្វើចិត្តឲ្យស្រាលចាក់នៅមជ្ឈរយៈជាដើមបាទនេះជាការផ្ទៀងផ្ទាត់មានថាយើងមើលឃើញជាក់ស្ដែងក្នុងសង្គមបើយើងមើលតាមទិដ្ឋភាពប្រវត្តិសាស្ត្រផ្សេងបានបង្ហាញថាខ្មែរយើងក្នុងសម័យបុរាណជឿណាស់ទៅលើព្រហ្មញ្ញសាសនានិងពុទ្ធសាសនាហ្នឹងហើយដល់ពេលឃើញអត្ថបទដែលអ្នកនិពន្ធចងក្រងទុកគឺពិតជាអញ្ចឹងមែនថានៅក្នុងដូចជាសិលាចារឹកវោកាញ់អញ្ចឹងគេផ្ទៀងផ្ទាត់ថាបាទក្នុងសតវត្សទី3ហ្នឹងព្រះបាទស្រីមរៈគឺពិតជាមានការជឿជាក់ទៅលើពុទ្ធសាសនាប្រកបមែនបាទឥឡូវយើងបន្តទៅទៀតចំណែកក្នុងអត្ថបទអក្សរសិល្ប៍រឿងរាមកេរ្តិ៍អ្វីត្បិតតែយកលំនាំតាមរឿងរាមាយណៈឥណ្ឌាក៏ដោយក៏អ្នកនិពន្ធខ្មែរបានកែសម្រួលឲ្យស្របទៅនឹងសង្គមខ្មែរការរស់នៅរបស់ខ្មែរទាំងអស់តួយ៉ាងរឿងនេះបានលើកបង្ហាញពីវិធីច្រត់ព្រះនង្គ័លដែលខ្មែរបានអនុវត្តក្នុងការរស់នៅជាក់ស្ដែង
នៅមានការរៀបការដែលតែងតែធ្វើនៅផ្ទះខាងស្រីដោយមានការរៀបអភិសេករបស់ព្រះរាមនិងព្រះនាងសីតាជាដំណើរមិនត្រឹមតែប៉ុណ្ណោះការគោរពពាក្យសច្ចៈរបស់ខ្មែរក៏មានលើកបញ្ចូលក្នុងរឿងនេះដែរដូចជាបញ្ហាការសន្យារបស់ព្រះបាទទសរថនិងព្រះនាងកៃកេសីបាទនៅក្នុងសង្គមយើងឲ្យតម្លៃណាស់លើពាក្យសម្ដីអញ្ចឹងក្នុងអក្សរសិល្ប៍ក៏មានបញ្ជាក់ដែរឃើញទេបាទតកតងជាមួយព្រះបាទទសរថនិងព្រះនាងកៃកេសីតើគាត់សន្យាគ្នារឿងអីរឿងដែលថាបើសិនជាព្រះវិរុទ្ធច្បាំងឈ្នះព្រះអាទិត្យព្រះបាទទសរថថានឹងឲ្យរាជសម្បត្តិទៅព្រះវិរុទ្ធដូច្នេះនៅពេលដែលព្រះបាទទសរថមានបំណងចង់ឲ្យព្រះរាមឡើងសោយរាជអញ្ចឹងព្រះនាងកៃកេសីជំទាស់ដោយសារតែធ្លាប់បានសន្យាគ្នាកន្លងមកបញ្ហានៃការស្បត់សច្ចារបស់នាងសីតាជាដើមអញ្ចឹងសើតកតងជាមួយពាក្យសច្ចាហើយនាងសីតាថាម៉េចបើសិនជាព្រះរាមអត់ស្លាប់ទេគឺអត់វិលមកមើលទេអត់មកជួបទេអញ្ចឹងហើយបាននៅក្នុងវគ្គមួយនេះគេនិយាយអំពីអីព្រះរាមចូលកោតបញ្ឆោតនាងសីតាដោយពុតថាស្លាប់បើមិនអញ្ចឹងទេនាងសីតាអត់មកជួបទេដោយសារតែរឿងពាក្យសម្ដីនឹងឯងឥឡូវយើងបន្តទៅការលើកឧទាហរណ៍មកចំណុចទៀតដោយឡែកសង្គមសម័យកណ្ដាលរួមមានសម័យលង្វែកនិងសម័យអាដុងឃើញថាខ្មែរយើងមានទំនោរទៅរកពុទ្ធសាសនាហេតុនេះស្នាដៃអក្សរសិល្ប៍ក៏មានបម្រែបម្រួលទៅតាមនោះដែរគឺអ្នកនិពន្ធបានប្រើភាសាបាលីនិងភាសាខ្មែរក្នុងការតាក់តែងស្នាដៃហើយភាគច្រើនជាអត្ថបទកំណាព្យម្យ៉ាងទៀតស្នាដៃទាំងនោះជាអត្ថបទបែបសាស្ត្រាល្បែងក្នុងរឿងជាដកបែបបាលីបញ្ញាសជាដកជាដកក្នុងអត្ថកថាអ្នកនិពន្ធបានកែច្នៃដើម្បីសម្រេចតាមជំនឿនិងការរស់នៅរបស់មនុស្សនាសម័យកាលនោះបាទយ៉ាងណាមិញយើងឃើញនៅក្នុងស្នាដៃរបស់ព្រះភិក្ខុសោមរឿងទុំទាវឆ្នាំ1915ថ្មីបើរឿងនេះបាននិពន្ធឡើងក្រោយសម័យលង្វែកប៉ុន្តែទស្សនវិជ្ជានៃរឿងអ្នកនិពន្ធបានលើកយកការរស់នៅរបស់មនុស្សនាសម័យលង្វែកមកបកស្រាយយ៉ាងច្បាស់លាស់ដោយមានតួអង្គទុំបាទដែលជាសង្ឃពុទ្ធសាសនាការចូលរំលឹករបស់នាងទាវការនិយមស្ដាប់ធម៌ទេសនាឬស្មូតសាស្ត្រាទេសពីសំណាក់ប្រជាជននៅត្បូងឃ្មុំចំពោះអត្ថរូបនៃរឿងនេះវិញភិក្ខុសោមលោកបានតែងរឿងនេះជាពាក្យកាព្យបទពាក្យ7ដែលមានចំនួន1050ល្បះទម្រង់នៃការតាក់តែងនេះគឺសុទ្ធតែមានលក្ខណៈដូចទៅនឹងស្នាដៃនាសម័យលង្វែកពិតៗបាទអញ្ចឹងបើសិនតែសម័យនោះមានរឿងអីកើតឡើងអញ្ចឹងក្នុងអក្សរសិល្ប៍ក៏ឆ្លុះបញ្ចាំងអំពីបញ្ហានឹងដែរបាទដូចគ្នាអញ្ចឹងបាទឥឡូវយើងបន្តទៅដល់ការលើកឧទាហរណ៍ចំណុចទី3គឺខ្ញុំលើកយកសម័យកម្ពុជាប្រជាធិបតេយ្យឬសម័យប៉ុលពតយើងឃើញថាសង្គមពិតប្រាកដគឺមានតែភាពខ្មៅងងឹតការកាប់សម្លាប់ការបំបិទសិទ្ធិសេរីភាពជាដើមដូច្នេះអក្សរសិល្ប៍ក៏មានលក្ខណៈដូចគ្នាដែរយើងឃើញថាដូចជាកំណាព្យលោកជួនមេនបាទលោកជួនមេនដែលមានចំណងជើងថាមើលផែនដីខ្មែរខ្លឹមសារនៃកំណាព្យនេះគឺបានបង្ហាញមិនខុសពីភាពពិតនោះឡើយដោយមានវគ្គ1មានសេចក្តីថាមេសា75នគររងកម្មសិទ្ធិសេរីចុះសិលធម៌ជាតិឃ្លាតធ្លាក់ផ្លូវខុសជនទាំងស្រីប្រុសជាប់ទោសពេញដីបាទអញ្ចឹងគឺគាត់បានបកស្រាយអំពីរឿងដែលមានពិតនៅក្នុងពេលហ្នឹងគឺមនុស្សវេទនាណាស់ត្រូវបានគេចាត់ប្រកាន់ថាជា CIA ថាជាខ្មាំងថាជាសត្រូវបានដំឡូងមកដុំក៏អាចយកជីវិតមនុស្សបានដែរនៅពេលហ្នឹងឥឡូវយើងចូលទៅដល់ការបកស្រាយឧទាហរណ៍ចំណុចចុងក្រោយខ្ញុំលើកយកទស្សនវិជ្ជាសង្គមយើងបច្ចុប្បន្ននេះឃើញថាបានប្រកាន់យកនៅលទ្ធិប្រជាធិបតេយ្យរដ្ឋាភិបាលបានចាត់ចែងឲ្យក្រសួងអប់រំរៀបចំកម្មវិធីសិក្សាគឺក្នុងបំណងឲ្យសិស្សានុសិស្សក្លាយជាមនុស្សពេញលេញនៅថ្ងៃខាងមុខបានសេចក្តីថាពួកគេម្នាក់នឹងមានស្មារតីស្នេហាជាតិសុចរិតយុត្តិធម៌ក្រុមអ្នកដទៃមានទំនួលខុសត្រូវចេះពិចារណាបានច្បាស់លាស់ដូចនេះហើយការលើកយកអក្សរសិល្ប៍យកមកសិក្សាដើម្បីឲ្យឆ្លើយតបនឹងគោលបំណងនេះក្រសួងបានបញ្ចូលនូវរឿងមួយចំនួនដូចជារឿងតេជោយតរាមកេរ្តិ៍ប្រវេសន្តរតកែចាត់ចោលកលាបៃលិនជាដើមរឿងនីមួយៗគឺសុទ្ធតែមានតម្លៃរួមចំណែកកសាងស្មារតីស្របតាមតម្រូវការសង្គមទាំងអស់បាទបើតម្រូវការសង្គមចង់បានប៉ុណ្ណឹងអញ្ចឹងរឿងទាំងអស់នេះក៏ចូលរួមចំណែកដើម្បីសម្រេចនៅអ្វីដែលបានប៉ងទុកនឹងដូចគ្នាដែរបាទឥឡូវការលើកឧទាហរណ៍ប៉ុណ្ណេះទេបកស្រាយប៉ុណ្ណឹងលើកឧទាហរណ៍ប៉ុណ្ណឹងទេ
nhómចូលដល់ការសរុបតែម្ដងសរុបសេចក្តីមកសង្គមដែលមនុស្សរស់នៅមានលក្ខណៈបែបណាវិវត្តដល់កម្រិតណាក៏ដោយក៏ស្នាដៃដែលអ្នកនិពន្ធតាក់តែងឡើងក៏មានលក្ខណៈដូចគ្នានឹងស្ថានភាពសង្គមនោះវិញយ៉ាងពិតប្រាកដមែនបាទហើយចំណុចតទៀតគឺវាតម្លៃប្រធានបាទជាការទាញរកនៅតម្លៃដែលកើតឡើងពីការសិក្សាប្រធានបទរបស់យើងតាំងពីដើមដល់ចប់ហ្នឹងតើបានតម្លៃអីមួយវិញឆ្លងតាមការបកស្រាយទស្សនៈប្រធានខាងលើពិតជាមានអត្ថន័យល្អព្រោះបានធ្វើឲ្យយើងមើលឃើញពីតម្លៃរបស់អក្សរសិល្ប៍ក្នុងការផ្សារភ្ជាប់នឹងតថភាពសង្គមនាសម័យកាលណាមួយដែលអាចឲ្យយើងដឹងពីរឿងរ៉ាវផ្សេងទោះក្នុងអតីតកាលក៏ដោយនេះយោបល់ចុងក្រោយណាឬក៏ទស្សនៈផ្ទាល់ខ្លួនហ្នឹងដូច្នេះក្នុងនាមយើងជាអ្នកសិក្សាត្រូវខិតខំសិក្សាស្រាវជ្រាវពីអត្ថបទអក្សរសិល្ប៍បន្ថែមទៀតដើម្បីទទួលបានចំណេះដឹងបទពិសោធន៍និងការអប់រំកាន់តែច្រើនបន្ថែមទៀតដើម្បីអភិវឌ្ឍខ្លួនឲ្យបានកាន់តែប្រសើរក្នុងជីវិតបច្ចុប្បន្ននេះបាទការបកស្រាយគម្រោងប្លង់តែងរបស់ខ្ញុំនេះចប់តែប៉ុណ្ណេះហើយអរគុណច្រើនសម្រាប់អ្នកដែលបានចូលរួមសិក្សាលើប្រធានបទមួយនេះបើមានកង្វះខាតឬកំហុសឆ្គងបែបណាមួយសូមខន្តីអភ័យទោសផងសូមអរគុណសូមជម្រាបលា